សូមគោរពជំរាបសួរលោកពូមេរិទ្ធីនិងគោរពជំរាបសួរទៅកាន់គ្រូសាខាងប្ដីម្ដាយក្មេកឪពុកមីម្ដាយមីងទាំងអស់ខ្ញុំសូមគោរពអញ្ជើញបងប្អូនដើម្បីជួបសម្រស់សម្រួលបញ្ចប់វិវាទទាំងអស់ដើម្បីកុំឲ្យបំពុលសង្គមពេកទី1គឺខ្ញុំចង់ទុកមុខមាត់ឲ្យប្ដីលោកពូមេរិទ្ធីអ្វីដែលលោកពូសរសេរសំណេរដែលលោកពូសរសេរគឺបានន័យថាលោកពូបានដឹងរឿងក្មួយអស់ទេហេតុផលអ្វីបានមនុស្សស្រីម្នាក់នេះសុំសេរីភាពសុខចិត្តមានឈ្មោះជាមេម៉ាយដែលមនុស្សស្រីលើលោកអត់ចង់មានឈ្មោះជាមេម៉ាយទេគ្រប់យ៉ាងគឺមានហេតុនិងមានផលអញ្ចឹងក្មួយសុំឲ្យលោកពូមកស្ដាប់រឿងពិតទាំងសារសំឡេងទាំងវីដេអូដែលក្មួយបាននិយាយជាមួយគ្រូសាជាមួយប្ដីរឿងរ៉ាវគ្រប់បែបយ៉ាងទាំងអស់ក្មួយនឹងលាតត្រដាងដោយមានភ័ស្តុតាងពិតប្រាកដជូនលោកពូស្ដាប់ថាខ្ញុំទ្រាំរយៈពេលប្រមាណឆ្នាំតែនៅតែទុកមុខមាត់ឲ្យប្ដីដដែលបើសិនជាលោកពូស្ដាប់ហើយនៅតែថាខ្ញុំខុសទៀតអត់អីទេក្មួយសុំចុះចាញ់គ្រប់បែបយ៉ាងលោកពូអាចធ្វើការនិយាយឡាយសរសេរវាយប្រហារក្មួយមិនធ្វើចោះព្រោះអីខ្ញុំនឹងចោះចាញ់ប៉ុន្តែសូមឲ្យលោកពូស្ដាប់ឲ្យដឹងរឿងពិតសិនសម្រាប់បងប្អូនពូមីងយាយតាដែលជេរខ្ញុំគ្រូសាហាងប្ដីដែលជេរខ្ញុំមកស្ដាប់រឿងឲ្យដឹងអស់សិនចា៎ព្រោះគ្រប់យ៉ាងមានហេតុនិងមានផលមនុស្សយើងពិតជាត្រូវការភាពយុត្តិធម៌ក្នុងនាមជាមនុស្សស្រីម្នាក់ចង់បានភាពស្អាតស្អំមិនចង់ឲ្យគេជេរទាំងមិនដឹងរឿងខ្ញុំទ្រាំណាស់ទ្រាំណាស់លោកពូទ្រាំណាស់បងប្អូនអញ្ចឹងខ្ញុំនេះខ្ញុំសង្ឃឹមថាលោកពូមេរិទ្ធីគ្រួសារខាងប្ដីនឹងព្រមជួបជាមួយនឹងខ្ញុំសម្រុះសម្រួលឲ្យស្ដាប់រឿងឲ្យអស់នេះជាវីដេអូចុងក្រោយព្រោះខ្ញុំអត់ចង់បំពុលសង្គមទេខ្ញុំសូមអភ័យទោសទៅកាន់បងប្អូនដែលនឹងខ្ញុំធ្វើឲ្យមានលក្ខណៈបំពុលសង្គមហើយសូមពិតសូមលើកម្រាមដៃដកសូមទោសទៅថ្នាក់ដឹកនាំទាំងអស់ដែលនាងខ្ញុំបានធ្វើឲ្យសង្គមនេះវល់វល់ខ្លាំងមែនតើខ្ញុំអត់ចង់អញ្ចឹងទេមិនមែនជាចរិតរបស់សេអូនទេសូមទោសសូមគោរពសូមទោសដោយអស់ពីចិត្តសូមទោសមែនតើហើយបងប្អូនចង់ជេរចាស់ខ្ញុំសូមចោះចាញ់គ្រប់បែបយ៉ាងសូមតែប៉ុណ្្នឹង